ជំរាបសួរបងប្អូនអរគ្នាក៏ដូចជាជំរាបសួរលោកគ្រូគ្រូបាទថ្ងៃនេះខ្ញុំមកចង់បង្ហាញបាទលោកគ្រូគ្រូក៏ដូចជាបងប្អូនដែលចូលចិត្តរៀនភាសាអង់គ្លេសទាំងអស់គ្នាបាទពាក់ព័ន្ធនឹងសៀវភៅ2ឈុតបាទសៀវភៅឈុតទី1គឺសៀវភៅ English Vocabulary បាទសៀវភៅនេះគឺសង្កត់ធ្ងន់ទៅលើការរៀនពាក្យថ្មីបាទសៀវភៅនេះគឺវាល្អត្រង់ថាចងក្រងជាប្រធានបទមួយអញ្ចឹងបងប្អូនបាទហើយមានការពន្យល់បាទច្បាស់បាទមាន example បាទមានការពន្យល់មានវេយ្យាករណ៍ហើយនឹងមានឯកសារបាទដើម្បីឲ្យសិស្សធ្វើឬក៏យើងអាចធ្វើខ្លួនឯងអញ្ចឹងសៀវភៅនេះយើងអាចយកទៅបរៀនសិស្សបានឬក៏យើងអាចរៀនខ្លួនឯងក៏បានដែរបាទមិនថាលោកគ្រូយកទៅបរៀនសិស្សឬក៏បងប្អូនដែលគាត់ចង់រៀនខ្លួនឯងក៏យកទៅរៀនខ្លួនឯងបាទដោយសារតែសៀវភៅនេះគឺវាមានចម្លើយស្រាប់បាទហ្នឹងហើយអញ្ចឹងគឺការពន្យល់ណែនាំគឺល្អបងប្អូនបាទគឺមាន topic មួយតែម្ដងបាទឧទាហរណ៍តើទៅនឹង family គេយកតែពាក្យតើទៅ family យកមកប្រើទេបាទហ្នឹងហើយយកតែពាក្យ family មកប្រើហើយមានការពន្យល់បាទមានឧទាហរណ៍ហើយនឹងមានលំហាត់ដែលយើងអនុវត្តឡើងធ្វើឲ្យយើងងាយចាំពាក្យហ្នឹងបាទងាយចេះងាយចាំបាទអញ្ចឹងចែកចេញជា topic ហ្មងបាទនិយាយពីប្រធានមួយបាទគឺបង្ហាញពាក្យទៅលើតែប្រធានមួយហ្នឹងហើយមានការពន្យល់ណែនាំច្បាស់បាទហើយមានការធ្វើលំហាត់មានលំហាត់ឲ្យធ្វើបាទហើយយើងចង់ដឹងធ្វើលំហាត់ខុសត្រូវគឺយើង check មើលចម្លើយខាងក្រោយបាទមានស្រាប់បាទអញ្ចឹងងាយស្រួលការបរៀនសិស្សក៏ដូចជាងាយស្រួលការរៀនខ្លួនឯងបាទសម្រាប់បងប្អូនដែលគាត់ចង់ចេះពាក្យថ្មីច្រើនណាបាទហើយសម្រាប់ពាក្យពិបាកអីឬក៏ពាក្យថ្មីគេប្រើ phonetic symbol ទៀតគេដាក់ phonetic symbol និមិត្តសញ្ញានៃការអានឲ្យយើងបាទយ៉ាងងាយស្រួលមែនទែនបាទសៀវភៅនេះគឺល្អមែនទែនហើយសៀវភៅនេះគឺមាន4កម្រិតបាទមាន4កម្រិតបាទហើយដែលយើងអាចប្រើបានគឺចាប់ពីកម្រិត elementary ឡើងទៅបាទសិស្ស elementary បាទហើយមួយទៀតបើសិនបើលោកគ្រូបាទចង់សិស្សវិជ្ជាករក៏ដូចជាបងប្អូនដែលចូលចិត្តរៀនភាសាអង់គ្លេសចង់ជាវិជ្ជាករគឺប្រើសៀវភៅនេះគឺ Essential Grammar and Use បាទ Essential Grammar and Use នេះគឺសៀវភៅនេះគឺវាល្អដែរបាទល្អក្នុងការរៀនបាទងាយរៀនវិជ្ជាករបាទងាយរៀនងាយយល់គឺដំបូងគឺគេបង្ហាញជាមួយនឹងវិជ្ជាករឧទាហរណ៍ថា AMSA អញ្ចឹងមកគឺយកមកបង្ហាញយើងបាទយកមកពន្យល់ជាមួយនឹងឧទាហរណ៍ផ្សេងការពន្យល់ការបង្ហាញគឺល្អមែនទែនមានលំដាប់ដោយហើយមួយទៀតគឺមានឯកសារបាទអញ្ចឹងឧទាហរណ៍យើង topic របស់យើងរៀនពី to be អញ្ចឹងឯកសារគឺយើងអនុវត្តឡើងបាទធ្វើឲ្យយើងចាំងាយយល់បាទអញ្ចឹងវាមានមួយប្រធានបទមួយផ្សេងបាទឧទាហរណ៍ឯទៀតឧទាហរណ៍ថាមាន for មាន sin មាន ago អញ្ចឹងវានិយាយមកមាន example មាន diagram ផ្សេងបាទហើយមានលំហាត់ឲ្យយើងធ្វើបាទអនុវត្តឡើងងាយចាំងាយយល់បាទហើយបើសិនបើយើងចង់ដឹងថាចម្លើយដែលយើងធ្វើខុសឬត្រូវយើងមើលចម្លើយនៅខាងក្រោយមាន key answer របស់វាបាទហ្នឹងហើយមាន answer key របស់វាអូខេអញ្ចឹងសម្រាប់សៀវភៅនេះគឺមាន3កម្រិតហើយដែលអាចប្រើបានគឺសិស្សចាប់ពីកម្រិត elementary ឡើងដែរឬក៏បងប្អូនចេះកម្រិត elementary ឡើងដែរអញ្ចឹងសៀវភៅនេះ Grammar and Use គឺមាន3កម្រិតបាទមាន3កម្រិតហើយសៀវភៅEnglish Vocabulary នេះ in use នេះគឺមាន4កម្រិតអញ្ចឹងបើសិនបើលោកគ្រូក៏ដូចជាបងប្អូនដែលចូលចិត្តរៀនភាសាអង់គ្លេសខ្លួនឯងចង់បានសៀវភៅ2ឈុតនេះអាចទាក់ទងនឹងបានបាទអញ្ចឹងអរគុណជំរាបលាបាទ